ពេលនោះភរិយារបស់លីវរូយ៉ានបានរុញទ្វារបើកហើយបានឃើញសៀងយុនរូបរាងរបស់គាត់ធ្វើឲ្យគាត់ភ័យខ្លាចខ្លាំងណាស់រហូតដល់គាត់ព្រះអង្គម្ចាស់ឲ្យស្រែកឡើងទាំងភ្នែកតើវាប្រែជាក្រហមយ៉ាងនេះដោយរបៀបណាតើអ្នកណាអាចប្រាប់បានថាវាជាការពិតឯកឧត្តមព្រះអង្គបានយាងចូលមុនហើយអ្នកមិនដែលប្រព្រឹត្តចំពោះប្រពន្ធចុងរបស់អ្នកបែបនេះទេមែនទេឈិនឡាននោះគឺជាអ្នកដែលធ្វើបាបអ្នកគុំនិយាយឈ្មោះគាត់អីគាត់ពូកែជាងសៀវយុនអ្នកស្អាតជាង100ដងដៃរបស់គេរឹតខ្លាំងឡើងរហូតដល់មុខរបស់លីវរូយ៉ានប្រែជាពណ៌ខៀវស្វាយនៅពេលនេះគាត់ទន់ភ្លន់និងប្រណិតដូចត្បូងពេជ្រការខ្លែងបន្លំបានដួលរលំទាំងស្រុងភាពឈួតដែលនៅសេសសល់ត្រូវបានបង្កើនឡើងដោយបរិយាកាសនៅក្នុងសវនាការព្រឹកនេះមានលក្ខណៈអាឡារិកសម្រាប់ឈៀវឆេងដែលឈរនៅមាត់ឆ្មាំជ្រុងនានាបានបង្ហាញតម្រុយស្រាលគ្មានឱកាសឈ្នះទេព្រះអង្គម្ចាស់ដ៏កំណាចសូមពន្យល់ប៊ីដេងហេតុអ្វីបានជាចំនួនយោធាលេចឡើងក្នុងមួយនៅក្នុងដៃរបស់ស្ត្រីសាមញ្ញតើចំនួនយោធារបស់ប៊ីដេងមានចំនួនប៉ុន្មានវានឹងលេចឡើងនៅក្នុងដៃរបស់ស្ត្រីសាមញ្ញម្នាក់ព្រះបតាអធិរាជបុត្រាគុំដោយដឹងថាឪពុករបស់អ្នកខ្ញុំជាកូនប្រុសរបស់អ្នកមិនចង់ខ្ញុំជឿវាប៉ុន្តែអ្នកនាងឈិនផ្ទាល់បានទទួលស្គាល់វាគេជឿថាបងប្រុសច្បងរបស់អធិរាជកំពុងព្យាយាមទទួលបានការយីសៀវបានរាប់ចំនួនយោធាដោយសម្ងាត់អនុញ្ញាតឲ្យគាត់លេងជាមួយខេនលួនងើយក្បាលឡើងខ្ញុំសួរអ្នករឿងនេះតួលេខយោធាត្រូវបានប្រគល់ដោយព្រះអង្គម្ចាស់ផ្ទាល់ខ្ញុំលុតជង្គង់នៅក្នុងសាលធំដើម្បីថ្លែងអំណរគុណដល់អ្នកទទួលពីគ្រប់ទិសទីខ្ញុំងើយមុខមើលនាងសាវយុនបានដឹងថាសាវយុនក៏នៅទីនោះដែរគ្មានការស្អប់ខ្ពើមនៅក្នុងភ្នែករបស់គាត់ទេមានតែសេចក្តីស្លាប់ស្លេកស្លាំងតើនេះជាអ្វីដែលសម្ដេចព្រះមហាក្សត្រទ្រង់ប្រាថ្នាព្រះមហាក្សត្រមានបន្ទូលថាជាមួយនឹងកងទ័ពនេះបន្ទាប់ពីហ្វៀគ្រូសាខិននឹងអ្នកអាចធ្វើអ្វីដែលអ្នកចង់ធ្វើនៅក្នុងរដ្ឋធានីនេះឡានពេលនោះអ្នកមិនដូចនោះទេព្រះរាជាមានព្រះបន្ទូលដូច្នេះហើយបញ្ហាក៏ត្រូវបានដោះស្រាយតើអ្នកនៅតែព្យាយាមបដិសេធវាមែនទេខ្ញុំគ្រាន់តែចង់សួរថេនថាតើគាត់ត្រូវការរកលេសឬអត់ពាក្យសម្ដីនិងទឹកថ្នាំរបស់ក្មេងស្រីតើអត្ថន័យពិតនៃឃ្លាស្រមោលនៃការស្រេកឃ្លានជាអ្វីតើវាជាវាសនារបស់ខ្ញុំឬជាបំណងប្រាថ្នារបស់ខ្ញុំឪពុកអង្គុយលើដីទឹកភ្នែកហូរចុះមកលើមុខរបស់គាត់ព្រះចៅអធិរាជចាស់ដែលបានបោះជំហានទៅមុខហើយឡើងកាន់តំណែងជាទីគោរពអធិរាជបានលើកដៃឡើងយឺតជក់ពណ៌ក្រហមនៅចំកណ្ដាលហៀបនឹងជ្រុះព្រះរាជក្រឹតលុបចោលព្រះរាជទាយាទសារប្រជុំស្ងាត់ឈឹងលើកលែងតែរឿងនោះព្រះរាជក្រឹតអធិរាជពណ៌លឿងភ្លឺបានលេចលង់សៀវយុនបានដួលទៅលើដីយ៉ាងខ្លាំងដោះអាវផាយនិងម្ជុលសក់ចេញភាពពឹកវរបានធ្វើឲ្យវាមើលទៅហាក់ដូចជាស្ងាត់ជ្រុងជាពិសេសបងប្រុសឲ្យបទពិសោធន៍ដ៏ជូរចត់នៅក្នុងវិមានត្រជាក់អ្នកនឹងមានពេលច្រើនដើម្បីភ្លក់វានៅពេលក្រោយរសជាតិបងប្រុសទី5អ្នកឈ្នះប៉ុន្តែពូថៅទឹកកកនេះតើវាពិតជាអ្វីដែលអ្នកចង់បានមែនទេតើត្រឹមត្រូវទេឬអ្នកគិតថាដោយការយកឈ្នះខ្ញុំអ្នកអាចឈ្នះចិត្តគាត់យកគាត់ទៅឆ្ងាយឯកឧត្តមកុំឲ្យគាត់ផ្សព្វផ្សាយពាក្យចាំអារ៉ាមនៅទីលេងសឹកសៀវនៃខ្យល់តើខ្ញុំអាចទៅឥឡូវនេះបានទេថ្នាំរបស់ឪពុកម្ដាយខ្ញុំតាឈិនលីឈុតនេះមិនទាន់ចាប់ផ្ដើមផងលើអ្នកគិតថាអ្នកគ្រាន់តែវាប្រហារគាត់ពួកគេអាចរត់គេចខ្លួនដោយមិនរងរបួសបានទេអ្នកបានសន្យាជាមួយខ្ញុំទោះបីជាស្ត្រីមានផ្ទៃពោះឲ្យវាទៅអ្នកក៏ដោយគាត់នៅតែគ្មានប្រយោជន៍អីទេតើអ្នកចង់បានអ្វីទៀតអ្នកពិតជាត្រូវឃើញគាត់ដោយផ្ទាល់ភ្នែកមែនវាខូចទាំងស្រុងចាប់តាំងពីគាត់លងស្នេហ៍អ្នកប្រសិនបើអ្នកញៀនថ្នាំនោះអ្នកត្រូវតែទទួលខុសត្រូវទាំងស្រុងគាត់គ្មានអ្វីនៅសល់ទេគាត់នៅមានជីវិតដរាបណាគាត់នៅរស់ខ្ញុំនឹងមិនធានាថាបានខ្ញុំត្រូវបានឃុំខ្លួននៅក្នុងវិមានដ៏អស្ចារ្យមួយនៅខាងក្នុងសាលធំទត្រូវបានគ្របដណ្ដប់ដោយភ្នំអាហារសមុទ្រឆ្ងាញ់ណាស់តែខ្ញុំមិនអាចញ៉ាំសូម្បីតែមួយខាំខ្ញុំមិនអាចលេបវាបានទេអ្វីនៅតែគ្មានចំណង់អាហារវាដោយសារតែខ្ញុំមានអារម្មណ៍សោកស្ដាយចំពោះអ្នកដែលមនុស្សនោះនៅតែបន្ទោសខ្ញុំថាគ្មានចិត្តឬខ្ញុំគ្រាន់តែគិតថា88ដំបូងនៅក្នុងលោកនេះតើអ្នកក៏ឃើញវាតាមវិធីនេះដែរទេតើខ្ញុំកំពុងដើរមួយជំហានម្ដងឆ្ពោះទៅរកផ្លូវតហើយឬនៅ